សួស្តីបងប្អូនតាគ្នាហើយសូមជម្រាបសួរពុកម៉ែបងប្អូនតាគ្នាចានេះនឹងគឺមានអារម្មណ៍ថាក្លៀនបកាពេលក្លៀនបកាទៅក៏ឲ្យបងគាត់ទិញបកាឲ្យ10000ចឹងទៅពួកអីមានអារម្មណ៍ថានឹងទៅវាខានហូបបកាយូរដែរតែពេលឃើញថាខានហូបបកាយូរក៏ទិញបកាឆៅមកធ្វើខ្លួនឯងបងទៅការធ្វើរបស់ខ្ញុំគឺងាយទេបងគ្រាន់តែមានលឹកក្រូចសើច2-3ស្លឹកមកហើយនឹងគល់ស្លឹកគ្រៃបន្តិចហើយម្ទេសបន្តិចពួកអីខ្ញុំស្រស់តែអញ្ចឹងឯងបើសិនថាយើងមានជាប្រភេទដូចជាទឹកដោះគោទៀតពេលយើងស្រស់ទៅវារត់តែផ្អែមរត់តែឆ្ងាញ់អីចឹងតែខ្ញុំមានលុយទិញទេក៏ខ្ញុំសម្រេចចិត្តថាខ្ញុំស្រស់បកាបែបហ្នឹងទៅឥឡូវហ្នឹងគឺចាប់ផ្ដើមហាន់លក្រីហើយបងហាន់លក្រីហ្នឹងគឺដើម្បីហាន់លក្រីដាក់ក្នុងឆ្នាំងដើម្បីដាំទឹកអីចឹងទៅហើយមុននឹងដាំទឹកខ្ញុំក៏បានលួចអំបិលតិចដាក់ក្នុងឆ្នាំងខ្ញុំដែរដល់ពេលខ្ញុំលួចអំបិលបន្តិចហើយខ្ញុំក៏បានកាច់ហ្គាសទុកឲ្យវាពុះទៅហើយដល់ពេលទុកឲ្យវាពុះហើយខ្ញុំក៏ឆ្លៀតមកបុកទឹកត្រីកោះកុងអីតិចអីចឹងណាពួកអីអាហ្នឹងបើយើងហូបទទេគឺវាអត់ឆ្ងាញ់ដែរអញ្ចឹងក៏បុកទឹកត្រីកោះកុងទៅហើយមុននឹងបុកត្រីកោះកុងនោះគឺរៀងយ៉ាប់ពិបាកដែរបងយើងមានអារម្មណ៍ថាយើងពិបាកថតមែនតើឥឡូវហ្នឹងគឺខ្ញុំចាប់ផ្ដើមបុកត្រីកោះកុងហើយខ្ញុំបុកត្រីកោះកុងខ្ញុំក៏ដាំទឹកទុកចោលអញ្ចឹងណាទុកវាពុះដល់ពេលទុកវាពុះហើយចាំយើងទៅមើលអញ្ចឹងទៅហើយឥឡូវហ្នឹងគឺចាប់ផ្ដើមបុកទឹកត្រីកោះកុងបុកផងមើលទឹកស្រស់បកាយើងផងអូយនិយាយដិតរហូតខ្ញុំនិយាយមែនណាអានៅហ្នឹងគឺចាប់ផ្ដើមបុកហើយខ្ញុំចូលចិត្តបុកត្រីកោះកុងបែបលក្ខណៈបែបថាឲ្យឃើញទៅក្រហមឆ្អិនឆ្អៅហ្មងណាតែខ្លួនឯងតែហឹរខ្លាំងពេកគឺហូបអត់កើតទេតែបើសិនថាយើងបុកទឹកត្រីកោះកុងអត់ហើយគឺមានអារម្មណ៍ថាវាអត់ឆ្ងាញ់អញ្ចឹងខ្ញុំដាក់ម្ហិលហ្មងខ្ញុំញ៉ាំខ្លួនឯងខ្ញុំធ្វើខ្លួនឯងទាំងអស់អត់មានណាគេញ៉ាំមួយខ្ញុំទេគឺខ្ញុំញ៉ាំម្នាក់ឯងពណ៌បុកអំបិលហ្នឹងគឺអូច្រឡំបុកអំបិលបុកត្រីកោះកុងឥឡូវហ្នឹងក៏ទឹកយើងចាប់ផ្ដើមពុះហើយការស្រស់បការបស់ខ្ញុំគឺខ្ញុំដាក់ទឹកតិចដើម្បីឲ្យវាមានរសជាតិអីចឹងណាកុំឲ្យវាអស់ជាតិតែឥឡូវដល់ពេលជាក់ស្ដែងទៅខ្ញុំមានអារម្មណ៍ថាពេលមែនតែនទៅដូចជាទឹករៀងច្រើនបើថាទឹកតិចជាងនឹងទៀតទៅតែល្អប៉ុន្តែធ្វើម៉េចបើយើងដាក់ទឹកប៉ុណ្ណឹងហើយយើងក៏បានដាក់បកាហើយដែរអញ្ចឹងក៏តាមហ្នឹងទៅខ្ជិលដួសចេញវិញណាទៅក៏ដល់ពេលយើងកូរបន្តិចហើយក៏យើងក៏បិទគម្របវាទុកចោលមកសិតទៅធំដើម្បីវាឆ្អិនតែឥឡូវហ្នឹងគឺវាចាប់ផ្ដើមឆ្អិនហើយដល់ពេលឆ្អិនខ្ញុំក៏បានស្រង់វាអីចឹងណាស្រង់វាចេញ